អក្យលិកាធិការអង្គការយោធា NATO Jens Stoltenberg អះអាងថាអ៊ុយក្រែននឹងខ្លាចជាសមាជិក NATO យ៉ាងពិតប្រាកដហើយអាចឆាប់ឆាប់ទៀតផងចំណែកឯស៊ុយអែណូវិញក៏ដូចច្រេះដែរគណៈ ប្រមុខការទូតនៃប្រទេសសមាជិក NATO ជួបប្រជុំគ្នាដើម្បីធានាថាអ៊ុយក្រែនត្រូវតែជាសមាជិករបស់ NATO យោងតាមការចចផ្ឆាយនីសាព័រមីញារបស់អ៊ុយក្រែនអូស្ក្រេសកាប្រតាបានចចផ្ឆាយនៅថ្ងៃទី1ខែមិថុនានេះបានអះអាងថាអគ្គលេខាធិការរបស់អង្គការយោធា NATO នៃអង្គការយោធា Atlantik ខាំងជឺនិធិបអរ៉ុបនេះគឺលោក Jens Stoltenberg បានពិរណីនៃកិច្ចពិភាក្សាជាមួយនឹងសម្ព័ន្ធនិភិបរបស់ខ្លួនថា បានដំណើរការបោះចម្លៀនឈ្មោះទៅមុខហើយនៅពេលនេះនៃការទទួលយកសមាជិកថ្មីរបស់ខ្លួនគឺអ៊ុនក្រែនដែលអាចជិះពម្រត់នីតិត្រូវតែក្លាយជាសមាជិករបស់អង្គការយូទិនាໂຕលោកចេន Stousted បានថ្លែងដូចនេះក្រៃពិលោកជួបប្រជុំជាមួយនឹងថ្នាក់រដ្ឋមន្ត្រីការបរទេសនៃសមាជិក NATO នៅទីក្រុង អូស្លូប្រតិភ្នៅណូវេសនៅពេលសួរថាតើសម្ព័ន្ធភាពនេះយល់ព្រមកម្រិតណាក្នុងការយកអ៊ុយក្រែនជាសមាជិករបស់ NATO លោកចេនស្តូទឺមប៊ឺបានថ្លែងថាលោកមានចំណឿថាប្រកាសណាស់នឹងមានមតិរួមគ្នាជាឯកច្ឆ័ន្ទហើយសម្រាប់រုပ်លោកវាទីដំណឹងល្អដែលថាសមាជិក NATO មានការយល់ព្រមគ្នាតាមតកលុំទូលាយថែមទៀតដើម្បីយកអ៊ុយក្រែនក្លាយជាសមាជិករបស់ NATO ជាសម្ព័ន្ធភាពរបស់អង្គ កាលនេះលោកចែន Stoy stable បានបញ្ជាក់ទៀតថាអ៊ុយក្រែននៅពេលនេះកំពុងស្ពឹតត្រកសមាជិក NATO ចាក់ជាពំខាន់ដូចទីលោកបញ្ជាក់ថា NATO នៅពេលនេះជួយអ៊ុយក្រែនគឺតាំងពីអ៊ុយក្រែនដាក់ភាកសុំចូលជាសមាជិក NATO ឆ្នាំ2014មកនោះហើយឥឡូវនេះការតែជួយអ៊ុយក្រែនយ៉ាងខ្លាំងថែមទៀតបើទោះជាអ៊ុយក្រែនពុំតាន់ជាសមាជិក NATO ក៏ដោយនោះគេជួយផ្នែកសាភវិវត្តទៅឲ្យអ៊ុយក្រែនដើម្បីឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការប្រយុទ្ធប្រឆាំង ដើម្បីសេរីភាពនិងទឹកដីរបស់អ៊ុយក្រែនលោកប៊ុនចាក់ថាដូចនេះអ៊ុយក្រែនត្រូវតែក្លាយជាសមាជិក NATO បើមិនឆាប់ទេក៏ត្រូវតែក្លាយជាសមាជិក NATO ទោះជាប្រពេចយូបន្តិចក៏ដោយលោកប៊ុនចាក់ថាអ៊ុយក្រែននឹងក្លាយជាសមាជិក NATO ភ្លាមនៅពេលណាបដបញ្ចប់សង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនរដ្ឋមន្ត្រីកាបារ៉ទីសនៃក្រមសមាជិក NATO ជួបប្រជុំគ្នានេះគឺរបៀបវារៈសំខាន់បំផុតគឺប្រតិអ៊ុយក្រែននេះតែម្ដង ចន្ទៀមនៅលើទឹកដីអ៊ុយក្រែននិងសមាជិកថ្មីដែលត្រូវបានប្រកុលទៅអ៊ុយក្រែនទៅទូយយកអ៊ុយក្រែនរួមទាំងប្រទេសស៊ុយអែតតែជាមួយគ្រានេះមានការជជែកស្អីមួយនេះសារព័ត៌មានរបស់ពួកបញ្ចាំប្រទេសក៏បានអណ្ដងដាច់ថាលោក Jens Stoltenberg អគ្គលេខាធិការរបស់អង្គការ NATO ត្រូវធ្វើទស្សនកិច្ចទៅប្រទេសជប៉ុនដើម្បីពិភាក្សាគ្នាជាមួយនឹងរដ្ឋាភិបាលជប៉ុនធ្វើយ៉ាងណាឆាប់ផ្ដាល់បច្ចុប្បន្នទៅឲ្យសមាជិកថ្មីនៃសមាជិកអង្គការ NATO គឺប្រតិសិទ្ធិអេបតែការធ្វើទស្សនកិច្ចរបស់លោកចេនស្តូបស្តាប៊ិកនេះធ្វើឡើងក្រៅពីការជាប់ជាស្នៅជាថ្មីម្ដងទៀតនៃលោករីសេបតាជីបអេដូកានជាប្រធានតំណាងរបស់ប្រទេសតុគីស៊ុយអេតបានដាក់ពាក្យសុំចូលជាសមាជិក NATO ដំណើរគ្នានឹងប្រទេសហ្វាំងឡង់គឺព្រមព្រៀងក្រៅពីរុស្ស៊ីលើកតបលុកលុយប្រទេសអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022តែឥឡូវនេះហ្វាំងឡង់បានខ្លាំងជាសមាជិករបស់ NATO ពិនសិតទៅហើយក្នុងសមាជិក NATO ទី31គឺការពិខាយមេសាឆ្នាំ2023នេះក្រៅពីប្រទេសហុងគ្រីនិងទូគីសមាជិកសភារបស់ប្រទេសពីរនេះយកព្រមផ្តល់សេចក្តីចាបានឲ្យຝង់ឡង់ចំណែកអេស៊ុយអេតជាប្រទេសដែលមានព្រំដែនជាប់នឹងຝង់ឡង់ប្រទេសនេះពុំតាន់ខ្លាញ់ជាសមាជិក NATO នោះទេប្រទេសដែលឧបសម្ពន្ធធ្ងន់នឹងខ្លាំងជប៉ុនស៊ុយអេតនោះគឺប្រទេសទូគីទូគីនៅតែមិនចង់ឃើញស៊ុយអេតទទួលបាន សមាជិក NATO នោះទីតូគីក្រុមការងាររបស់ប្រតិភិដ្ឋ័យ Resip Edokandi គឺលោកចੌតជួយឯតថានៅតែមានតំណែងជំនួយក្នុងក្រុមប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកដែរក្រុមប្រឆាំងនោះធ្លាប់ប៉ុងផង់ធ្វើរដ្ឋប្រហារមិនបានសម្រាប់ផ្តួលរំលំលោកកាលពីប្រមាណឆ្នាំមុនដោយពួកគេរត់ទៅច្រកកោននៅលើទឹកដីនៃប្រទេសស៊ុយអែតយ៉ាងណាលោក Jane Stoltenberg បានថ្លែងនៅឯកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការវរទេសនៃអង្គការយោធា NATO នោះនៅទីក្រុងអូ លោកនីប្រតិភ្នាករងជឿជាក់ថាជួយអែកនឹងក្លាយជាសមាជិករបស់អង្គការយោធា NATO គឺឆတ်ការមុខនេះបំផតដល់លោកសង្គមថាជួយអែកនឹងក្លាយជាសមាជិក NATO នៅក្នុងខែកក្កដានៅពេលដែលមានរណោមកំពុះកំពូលនៃប្រទេសសមាជិក NATO 31ប្រទេសជួបប្រជុំគ្នានៅលើទឹកដីនៃប្រទេសលីទុយអានីដែលមានព្រំដែន ជាប់នឹងរុស្ស៊ីគឺនៅខែកកកដាខាងមុខនេះលោក Jens Stoltenberg បានថ្លែងថាលោកបាននិយាយរួចហើយអំពីប្រតិភិដ្ឋតំណែងទូគីអឺរូកានតាមទូរសាពកាសិបសប្តាហ៍ក្នុងមុខនេះដែលបានបញ្ជាក់ឡើងវិញអំពីសារៈសំខាន់ដែលត្រូវយកជួយឯជាសមាជិករបស់ NATO លោក Erdogan ដែលបានជួបឆ្នោតជាប្រតិភិដ្ឋតំណែងជាថ្មីម្ដងទៀតនៅក្នុងកិច្ចបោះឆ្នោតកាលពីថ្ងៃទីកន្លងមុខនេះលោកត្រូវកាន់តំណែងអាណត្តិប្រតិភិដ្ឋ5ឆ្នាំទៅមុខទៀតបរិះនេះហើយ បន្តជាតិអ្នកដែលត្រូវគិតថារីរៀងខ្លាំងជាងសភីរបស់ខ្លួនទៅទីក្នុងការមិនអោយសុយឯកជាសមាជិក NATO ប៉ុន្តែដំណាក់កាលចុងក្រោយលីសសារ៉តអមលិចបានព្រមមានទូគីជាខ្លាំងអំពីការចង់បង្កើតឧបសគ្គប្រឆាំងការខ្លាយ ជាសមាជិក NATO ទី32របស់ប្រទេសស៊ុយអែតរដ្ឋមន្ត្រីការបរទេសនៃប្រទេសស៊ុយអែតបាននិយាយនៅទីក្រុង Stockholm ថាស៊ុយអែតមានការបដិញ្ញាចិត្តពោះណាស់ចង់ក្លាយជាសមាជិក NATO ហើយបានទូតដល់ប្រទេសទូគីនិងហុងគ្រីគូតតែផ្តល់សេចក្តីបันឲ្យស៊ុយអែតជាសមាជិករបស់ NATO យ៉ាងណាកិច្ចប្រជុំនៃប្រមុខការទូតនៃប្រទេសជាសមាជិក NATO ដែលប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេស Norway ក្នុងត្រឹកបានเรียกកម្មខា មានវត្តមានរដ្ឋមន្ត្រីការបរទេសលីប៊ែរទីកទូគីនោះទីរដ្ឋមន្ត្រីការបរទេសស៊ុយអេតទូប៊ុសមីចក្របាននិយាយថារដ្ឋមន្ត្រីការបរទេសទូគីមិនបានចូលរួមកិច្ចប្រជុំនោះទីគឺកិច្ចប្រជុំនៅថ្នាក់រដ្ឋមន្ត្រីការបរទេសប៉ុន្តែដំណឹងនៃការដែលអវត្តមានរបស់រដ្ឋមន្ត្រីការបរទេសទូគីនេះ ដឹកជញ្ពមតនមានការបញ្ជាក់ពីលោក Jens Stoltenberg លោកទីវាគ្រាន់តែជាការផ្សាយដោយសារព័ត៌មានរបស់រុស្ស៊ី RT តែប៉ុណ្ណោះបន្ទទೂចជពមៀនវត្តមានរបស់រដ្ឋមន្ត្រីការបរទេសតូគីក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃប្រទេសសមាជិក NATO ឲ្យកិច្ចប្រជុំបានប្រព្រឹត្តទៅដោយរលូនហើយមានកិច្ចព្រមព្រៀងរួចទៅហើយក្នុងការដែលត្រូវយកសួយអែតជាសមាជិករបស់ NATO ជាមួយនឹងការជឿនលឿនទៅមុខទៀត ក្នុងការកំណត់គោលដៅនៃការយកអ៊ុយក្រែនក៏ជាសមាជិក NATO ផងដែរយ៉ាងណាបាននយោបាយពីអ៊ុយក្រែនបើនឹងក្លាយជាសមាជិករបស់ NATO ពិតប្រាកដនៅថ្ងៃខាងមុខនោះវាផ្ដើមឲ្យមានការចោទសួរថាតើម៉េចរុស្ស៊ីប្រតិកម្មដូចមរេចទៀតនៅពេលដែលវិមានក្រឹមឡាំងក្រុមការដឹកនាំរបស់លោកពូទីនលើកតប លុកលុយប្រតិអ៊ុយក្រែនហត់ដ ᱟ មឲ្យមានសឹកក្រៀមមកដល់ពេលនេះມັນទាន់បាត់បញ្ចប់នោះដែរហេផលថារុស្ស៊ីប្រឆាំងដាច់ខាតគោបបំណងគោលដៅរបស់អ៊ុយក្រែនចង់ក្លាយជាសមាជិករបស់ NATO ដែលជាអង្គការយោធាមួយប្រឆាំងនឹងរុស្ស៊ីហើយបើអ៊ុយក្រែនក្លាយជាសមាជិក NATO វាដូចជាការយកក្របមីស៊ីលរបស់ក្រុម NATO ដាក់ក្បែររបងផ្ទះរុស្ស៊ីក៏ថាបានដូច្នេះរុស្ស៊ីចាត់ទបថាវាជាអំពើអសន្តិសុខខ្លាំងណាស់ បាអ៊ុយក្រែនជាសមាជិក NATO រឿងនេះហើយដែលរុស្ស៊ីក្រុម ਲੈ សដឹកនេះក៏បើកការវាប្រហារចូលទៅអ៊ុយក្រែនទៅជាផ្នែកមួយផងដែរប៉ុន្តែការពិតអ្នកជំនាញផ្នែកយុទ្ធានិងពុំសារនយោបាយមើលគិតថារុស្ស៊ីលើកតបលុកលុយប្រតិអ៊ុយក្រែនទី1គឺចង់ផ្តួលរំលំរដ្ឋាភិបាលរបស់លោកប្រធាននាយត្បៃវ៉ូឡូឌីមហ្សេឡែនស្គីដើម្បីបង្កើតរដ្ឋាភិបាលអាយងរបស់ខ្លួនហើយរដ្ឋាភិបាលអាយងនោះនឹងត្រូវកាត់ទឹកដីរបស់អ៊ុយក្រែនទៅឲ្យរុស្ស៊ី តែដារុស៊ីប៉ុនប៉ងយកឲ្យបានទឹកដីមួយផ្នែកទៀតពីអ៊ុយក្រែននោះគឺនៅភ ieck ខាងកែប្រទេសគឺតំបានដុនបាសដែលកំពុងធ្លាក់ក្នុងសង្គ្រាមយ៉ាងសាហាវនៅពេលនេះកណະដែររុស៊ីយកបានអូបតិកគ្រីមៀរុញទៅហើយដោយសន្ធិវិធីជាមួយនឹងការ გილ ប្រមកាត់ទឹកដីរបស់អតីតប្រធានាធិបតីអ៊ុក្រែនម្នាក់នៅឆ្នាំ2014នោះគឺលោក Victor Yanukovych ដែលបរិះនេះហើយត្រូវបានប្រជាជនអ៊ុក្រែនថាកាត់ទឹកដីរបស់ចិត្តសាខ្លួនឯងដើម្បីសម្តិភិបជាមួយនឹងអ្នកឈ្លានពាន